សួស្តីអ្នកគ្នាសូមស្វាគមន៍មកកាន់វីដេអូទី4អញ្ចឹងដូចដែលបានតពីវីដេអូទី3បន្ទាប់ពីយើងអាចធ្វើការ config ទៅលើ geometry ក៏ដូចជា document class ហើយខ្ញុំគិតថាយើងអាច go through ជាមួយនឹងកន្លែង document យើងយកមកបានអញ្ចឹងនៅពេលដែលអ្នកគ្នាបង្កើត project ភ្លាមអ្នកទាំងអស់គ្នាប្រហែលជាឆ្ងល់ថាតើ section introduction នេះមានន័យថាម៉េចអញ្ចឹងហើយជាអ្នកគ្នាធ្លាប់បានឃើញខ្ញុំបង្ហាញពីមុនហើយនៅពេលដែលខ្ញុំប្រើកន្លែង document class របស់ខ្ញុំនេះជា report វានឹងធ្វើការ count កន្លែង section របស់ខ្ញុំនេះ 0.1 អញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញអ្នកគ្នាតើ section ហ្នឹងគឺជាអ្វីហើយគេអាចប្រើវានៅពេលណាហើយយើងអាច config វាបានគេខ្លះអញ្ចឹងវីដេអូទាំងមូលនេះខ្ញុំអាចនឹងធ្វើការ demo ទាក់ទងជាមួយនឹង article សិនសម្រាប់ report ខ្ញុំគិតថាខ្ញុំអាចនឹងធ្វើមកវីដេអូផ្សេងទៀតដើម្បីពន្យល់មក report document class របស់ report ហ្នឹងរៀង config ប្រហែលបន្តិចប៉ុន្តែខ្ញុំនឹងចេញវីដេអូពន្យល់មួយផ្សេងទៀតអញ្ចឹងនៅក្នុង article section វាប្រៀបបានដូចជាចំណុចដំបូងគេអញ្ចឹងចំណុចដំបូងរបស់គេគឺគេ count ចេញពី1ទៅអញ្ចឹងបើសិនបើខ្ញុំមាន section មួយទៀតខ្ញុំ section របស់ខ្ញុំ this is my second sections អញ្ចឹងនៅពេលដែលខ្ញុំ run វានឹង load ខាងក្រោមនេះអញ្ចឹងបើសិនបើខ្ញុំមាន section ខាងក្រោមទៀតវានឹងបន្តរាប់លេខ2លេខ3លេខ4លេខ5អញ្ចឹងទៅអញ្ចឹង section ហ្នឹងវាប្រៀបបានដូចជាចំណុចគោលធំមួយអញ្ចឹងចំណុចដែលជាចំណុចរងនៃ section នៅក្នុង LaTeX គឺគេហៅថា subsection ឧទាហរណ៍ថាខ្ញុំមានអត្ថបទមួយទៀតខ្ញុំអត់សំដៅខ្ញុំមានចំណុចរងមួយទៀតខ្ញុំអាចនិយាយថា this is my subsections of sections 2ចឹងនៅពេលដែលខ្ញុំ run វានឹង load 2.1 ខ្ញុំហើយចឹងសម្រាប់ section យើងអាចនឹងធ្វើការប្រើច្រើននៅក្នុងការសរសេរ report ព្រោះរបៀបសរសេរ report នឹងត្រូវព្យាយាម organize វាតើ section នេះយើងគួរតែប្រើបែបនៅពេលណាហើយយើងគួរតែ config បែបណាហើយក្នុងករណីមួយទៀតបើសិនបើខ្ញុំមានចំណុចរងមួយទៀតដែលនៅពីក្រោមហ្នឹងអញ្ចឹងខ្ញុំអាចប្រើ subsections អញ្ចឹងខ្ញុំថា this is my subsections អញ្ចឹងវានឹងចេញនៅខាងក្រោមនេះហើយអញ្ចឹងសម្រាប់ section subsection និង subsection គឺគេប្រើបែបហ្នឹងចុះបើសិនបើខ្ញុំអត់ចង់ឲ្យមានលេខ1រ៉ូម៉ាំងនៅពីមុខនេះទេតើសំដៅអត់ចង់ឲ្យមានលេខ1នៅពីមុខនេះទេតែខ្ញុំគួរធ្វើបែបណាចុះឧទាហរណ៍ថាខ្ញុំមាន section មួយទៀតខ្ញុំដាក់ថា sorry sections this is my third ប៉ុន្តែនៅពេលដែលខ្ញុំ compile ទៅវានឹងចេញលេខ3តែបើសិនខ្ញុំអត់ចង់ឲ្យមានទេខ្ញុំគ្រាន់តែថែមសញ្ញាផ្កានៅពីមុខនេះមកពេលហ្នឹងវានឹងអត់ចេញលេខ3ទេក៏ប៉ុន្តែបើសិនបើខ្ញុំដាក់ section នៅខាងក្រោម section ដែលមានសញ្ញាផ្កាយហ្នឹងតើវានឹងមានរឿងអីកើតឡើងឧទាហរណ៍ថាខ្ញុំវានឹងធ្វើការ count ពីលេខ3ហើយដល់ពេលអាកន្លែងដែលខ្ញុំដាក់ផ្កាយហ្នឹងវានឹងរំលងចោលប៉ុន្តែវានឹងចេញអក្សរ bold font ហើយនឹងទំហំអក្សរពីរនេះគឺប៉ុនគ្នាអញ្ចឹងចំណុចពិសេសរបស់ section និង subsection គឺបែបហ្នឹងហើយអ្នកឲ្យឃើញថានៅពេលដែលយើងរាល់ការដែលយើងសរសេរ section វានឹងចេញ outline របស់យើងនៅខាងនេះអញ្ចឹងយើងអាចធ្វើការ click វាទៅដើម្បីចូលទៅកាន់ section របស់វាមួយអញ្ចឹងសម្រាប់ section subsection គឺខ្ញុំមានតែប៉ុណ្្នឹងអញ្ចឹងយើងអាចចាំជួបគ្នានៅវីដេអូក្រោយទៀតបាទបាយបាយ